អូខេសួស្តីបងប្អូនអតិថិជនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំលើកឡើងនៅផលិតផលថ្មីមួយទៀតរបស់ម៉ាក Monster Sound ដែលតែតែម្ដងថ្មីណាចាអូខេយើងចូលទៅមើលទាំងអស់គ្នាថាជាផលិតផលអីគេណាចាអូខេអញ្ចឹងនេះគឺជាប្រភេទ Premixer ខ្នាតតូចរបស់ Monster Sound ដែលតែម្ដងក្តៅតែម្ដងអូខេចាអញ្ចឹងតើតើជាមួយនឹង Premixer ខ្នាតតូច Monster Sound នេះគឺមានលេខកូដ VP4 DSP ដែលវាជាប្រភេទ2 channel ចាជាប្រភេទ Premixer 2 channel មាន Echo មាន Bluetooth ចាមាន reverb គឺនៅក្នុងបណ្ដុំតែមួយតែម្ដងណាអូខេហើយមួយវិញទៀតតាក់ទងជាមួយនឹង Premixer គឺវាមានលក្ខណៈខុសប្លែកជាមួយនឹង Mixer ដែលមាន ampli ស្រាប់តែបងតែតែធ្លាប់ទិញធ្លាប់ជាវហើយក៏ធ្លាប់ប្រើប្រាស់ជាមួយនឹងប្រភេទដែលមាន ampli ស្រាប់នៅក្នុងហ្នឹងហើយចាអញ្ចឹងបងចេះតែច្រឡំគ្នាជាមួយនឹង Premixer ណាការប៉ັດ Premixer ជាមួយនឹង Mixer ដែលមាន ampli ស្រាប់គឺខុសគ្នាអត់ដូចគ្នាទេអានេះគឺអត់មាន ampli ទេចាអត់មាន ampli ទេអញ្ចឹងយើងយកទៅប្រើបូកជាមួយនឹងប្រភេទ bass valley ឬក៏ប្រភេទ bass ដែលមាន ampli ស្រាប់នៅក្នុងនឹងតែម្ដងក៏ដូចជាប្រភេទ GBL LD Sony ចា Polytron ចាក៏ប្រភេទ ampli box ដែលវាអត់មាន echo ដើម្បីយើងចាងាយស្រួលក្នុងការស្រែកសាច់ភ្លេងក៏ដូចជាងាយស្រួលក្នុងការច្រៀងចាព្រោះដោយសារតែ Premixer ខ្នាតតូចរបស់យើងហ្នឹងគឺវាមានកម្រិត echo រហូតដល់ទៅ99 DSP មាន reverb ចាមាន Bluetooth ចាដែលមាន Bluetooth ហ្នឹងគឺ version របស់វាគឺ4ចុចចាហើយបងក៏អាចប្រើតាមរយៈ USB ក៏អាចប្រើជាមួយនឹងរុន audio បានផងដែរណាអញ្ចឹងនៅក្នុងនេះគឺវាមាន graphic សម្រាប់ឲ្យបងងាយស្រួលក្នុងការស្រែកសាច់ភ្លេងក៏ដូចជាប្រភេទសលេង high low mid low អីនៅក្នុងបណ្ដុំតែមួយតែម្ដងណាហើយដែលវាមានលក្ខណៈតូចស្ដើងចាជាងាយស្រួលជាពិសេសបងដែលប្រើជាលក្ខណៈគ្រួសារចាសំខាន់បំផុតគឺវាមានតម្លៃសមរម្យតែម្ដងគឺត្រឹមតែ$75តែម្ដងចាបើសិនជាយើងគិតថាយើងទិញ Echo ចាបើយើងទិញតែ Echo នឹងដុំ Bluetooth ក៏អត់បានតម្លៃក្នុងប៉ុណ្ណឹងដែរចាផ្ទុយមកវិញបើយើងទិញតានេះមួយគឺលក្ខណៈទំនើបចាលក្ខណៈទំនើបហើយ Echo វាគឺប្រូខ្លាំងតែម្ដងណាចាអូខេអញ្ចឹងបងអាចធ្វើការកម្មងបានទាំងអស់គ្នាជាមួយនឹង Premixer ខ្នាតតូចរបស់យើងដែលមានលេខកូដ VP4 DSP ទាំងអស់គ្នាអូខេអរគុណចាជួបគ្នាខ្ញុំនៅវីដេអូក្រោយទៀត